ជំរាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅថ្ងៃនេះនឹងខ្ញុំនឹងលើកយកអត្ថបទតារាចម្រៀងចាលោកឈុនសវណ្ណរាជមកជំរាបជូនពុកម៉ែបងប្អូនអស់លោកលោកស្រីទស្សនានិងស្ដាប់ផងដែរមុននឹងចូលអត្ថបទតារាចម្រៀងលោកឈុនសវណ្ណរាជក៏សូមពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ជួយចុចសាប់ក្រេតសញ្ញាកណ្ដឹងឡាយយើងស្អែដើម្បីទទួលបានព័ត៌មានថ្មីៗទុកចិត្តមិនបានឈុនសវណ្ណរាជចុះពីឡាន ធ្វើរឿងបែបនេះអំពីវនីវមហាជនជួយថែបរិស្ថានកំពូលតារាចម្រៀងល្បីឈ្មោះលោកឈុនសវណ្ណរាជពេលនេះលោកកាន់តែមានចាអ្នកគ្រប់គ្រងកាន់តែច្រើនឡើងដោយតារាប្រុសរូបនេះបានឈានជើងចូលសិល្បៈអរយៈពេលជាច្រើនឆ្នាំមកហើយតែលោកនៅតែទទួលបានប្រជាប្រិយភាពខ្លាំងដដែលផងដែរ ម្យ៉ាងវិញទៀតតារាប្រុសរូបនេះក៏កាន់តែមានទីផ្សារក្នុងវិស័យសិល្ពៈមានភាពមមាញឹកជាមួយនឹងការងារច្រើនជាងមុនបើទោះបីជាមានការងារច្រើនតែលោកនៅតែឆ្លៀតពេលទំនេរទៅលំហែកាយដើរកំសាន្តតាមតំបន់រមណីយដ្ឋាននានាផងដែរដោយឡែកថ្មីៗនេះលោកឈុនសវណ្ណរាជបានទៅដើរលេងជាមួយនឹងចា ជាមួយនឹងចាមិត្តភក្តិគ្រួសាររបស់គាត់នៅថ្មីជាថ្មីនៅឧបសៀនចាជាតិគិរីរម្យពុកម៉ែបងប្អូនចាព្រមទាំងបង្ហោះវីដេអូបង្ហាញពីអារម្មណ៍ផ្ទាល់ខ្លួនពេលឃើញសម្រាមជាច្រើនដែលដាក់កោគ្មានសណ្ដាប់ធ្នាប់បើទោះបីជាមានធុងសម្រាមនៅនឹងនោះក៏ដោយ ជាក់ស្ដែងនៅក្នុងវីដេអូដែលតារាប្រុសរូបនេះបានបង្ហោះលោកក៏បាននិយាយថាទេសភាពនៅឧឈានជាតិគរិរមជាសម្រស់ស្អាតចាស្រស់ស្អាតមែនទែនតែអ្វីដែលសំខាន់គឺមានសម្រាមហើយតារាប្រុសរូបនេះក៏បញ្ចេញអារម្មណ៍មិនពេញចិត្តសំណូមពរដល់ប្រជាពលរដ្ឋបងប្អូន ដែលទៅដើរលេងកំសាន្តសូមមេត្តាខ្ចប់សម្រាមឲ្យបានត្រឹមត្រូវយកចាទៅដាក់ក្នុងធុងសម្រាមឲ្យបានត្រឹមត្រូវដើម្បីការពារបរិស្ថានឲ្យបានស្អាតទាំងអស់គ្នាចាប់ផ្ដើមពីយើងម្នាក់បន្តិចម្នាក់បន្តិចនោះប្រទេសនិងរមណីយដ្ឋានយើងគ្រប់ទីកន្លែងនឹងបានស្អាត ហើយស្រស់ស្រាយពេលទៅដើរលេងលើកក្រោយតួយ៉ាងក្នុងវីដេអូដែលលោកឈុនសវណ្ណរាជទើបតែបង្ហោះមិនត្រឹមតែបានបញ្ចេញយោបល់និងសាធារណៈប៉ុណ្ណោះទេតែតារាប្រុសរូបនេះនៅតែបង្ហាញសកម្មភាពគំរូដោយការដារើសសម្រាមជាច្រើនយកទៅដាក់ក្នុងធុងសម្រាមផងដែរហើយនេះ ក៏ជាគំរូមួយដ៏ល្អសម្រាប់គ្រប់គ្នាយកគំរូតាមបើទោះបីជាលោកជាតារាល្បីប្រចាំប្រទេសហើយប្រើជីវិតឯកជនទៅដើរកំសាន្តតែតារាប្រុសរូបនេះនៅតែចាមានស្មារតីស្រឡាញ់បរិស្ថានផងដែរពិតជាគួរឲ្យសរសើរចាប្រិមត្តពុកម៉ែបងប្អូនចាឃើញថា ព័ត៌មានកំសាន្តរបស់តារាប្រុសលោកឈុនសវណ្ណរាជក៏បានបញ្ចប់ទៅហើយជាចុងក្រោយខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ពុកម៉ែបងប្អូនហើយក៏សូមសំណូមពរមួយម៉ាត់ផងដែរពុកម៉ែបងប្អូនចាជួយថែរក្សាបរិស្ថានចាដើម្បីចាសុខភាពយើងទាំងអស់គ្នាផងដែរចាបរិស្ថានស្អាតសុខភាពក៏ល្អចាសូមអរគុណសូមជម្រាបលា